ប្រាជ្ញាបញ្ញត្រែបដៅយើងធ្វើការស្អីទៅក្រមវេទវិយើងត្រូវរក្សាក្រមសិលធម៌មិនត្រូវចេះទីប្រាប់ទៀតហើយហ៊ានហើយគេត្រូវឲ្យអរវត្តទៀតអើចុះសាសនាទៀតអីទៀតតែត្រូវអស់ទេអត់បាត់យូរពីកែរែងចេញឈើអើមេឧត្តមត្រឹមប្រសាអានេះនោះឯងអង្គការក្រមនោះល្ងងណាយកបណ្ឌិតហើយដូចយ៉ាងមានប្រមាណនេះអាមកទូតប្រទេសនេះមានរែងមួយទេអីអើអើតែសាស្ត្រាចារ្យបរិញ្ញនោះអើតែឲ្យទៀតក្រមសិលធម៌ជាមេធាវីមួយនោះតែឲ្យរៀនសាសនានោះឲ្យចេះដឹងនោះមិនគួរណាឯងមកលើប្រគុណគេមកធ្វើចឹងហួយឯងអួតឯងមេធាវីល្អអឺ